anh ấy qua thăm giờ nó phải sợ đấy ở đây đặt từng ông chắc chừng 10 cái bật mùi chị cũng không dám hỏi mà emទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំទិញបានដាច់គោមួយអូយដាច់គោរបស់យើងណាឡើងធំហើយល្អខ្លាំងមែនតើនេះខ្ញុំយកវាមកស្ងោរចុកជាមួយនឹងទឹកប្រហុកតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាធ្វើឡើងខ្ញុំចាប់ដើមលាងដាច់គោនេះឲ្យស្អាតសិនបន្តទៀតខ្ញុំចាប់ដើមយកដាច់គោនេះទៅសោះសិនឥឡូវនេះដាច់គោរបស់យើងល្មមកោសចេញហើយខ្ញុំលើកវាចេញសិនឥឡូវនេះខ្ញុំចាប់តាមកោសដាច់គោយើងរបស់យើងឲ្យស្អាតខ្ញុំចាប់ផ្ដើមដាក់ស្ងោរដាច់គោរបស់យើងដាក់គ្រឿងរបស់យើងចូលតោះទៀតខ្ញុំដាក់ជាមួយនឹងស្ករសអំបិលតោះទៀតខ្ញុំចាប់ផ្ដើមបុករំដេងជាមួយនឹងខ្ទឹមសតោះទៀតខ្ញុំចាប់ផ្ដើមហាន់គល់ស្ក្រៃ
ឥឡូវនេះខ្ញុំចាប់បានធ្វើទឹកប្រហុកដាក់ប្រហុកចិញ្ច្រាំនេះចូលនេះទឹកក្តៅដែលខ្ញុំបានដាំពុះបន្តមកទៀតខ្ញុំដាក់ជាមួយនឹងស្ករក្រហមម្សៅស៊ុបរំដេងជាមួយនឹងខ្ទឹមសបន្តមកទៀតខ្ញុំចាប់បានកូរវាឲ្យសព្វប្រហុករបស់យើងមកលាយសព្វល្អហើយខ្ញុំចាប់ដាក់គល់ស្លឹកគ្រៃជាមួយនឹងម្ទេសទុំចូលទឹកដោះគោខាប់ទឹកក្រូចឆ្មាទឹកក្រូចឆ្មាអូយដាក់គោរបស់យើងគាត់បើកមកខ្លួននឹងឈ្ងុយមកហ្មងណាដាក់គោរបស់យើងបានផុយល្អហើយខ្ញុំលើកវាចេញសិនអូយតំណងខ្លាំងមែនតើហ្មងណាឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ដាក់គោរបស់យើងអូដល់ផុយល្អខ្លាំងមែនតើហ្មងណាដាក់ស្ដេចដីចូលនៅក្នុងទឹកផឹករបស់យើងអូយតំណងខ្លាំងមែនតើម្ហូបរបស់យើងបានឆ្អិនហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងតំណងខ្លាំងមែនតើជាមួយបន្លែជាមួយអីអញ្ចឹងទៅឥឡូវនេះខ្ញុំចាប់ផ្ដើមផ្ទាប់វាសិនអូយតំណងខ្លាំងណាស់ដាក់គោរបស់យើងផុយល្អហើយឆ្ងាញ់ខ្លាំងមែនតើ
អរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំបាយបាយ